Hello សួស្តីអ្នកទាំងអស់គ្នាចាថ្ងៃនេះចង់មកចែករំលែកនៅរឿង BL ចិនមួយបែបខ្លីៗហ្នឹងហើយអ្នកទាំងអស់គ្នាឲ្យអ្នកទាំងអស់គ្នាបានទៅទស្សនាទាំងអស់គ្នាចាដែលរឿងមួយនោះមានចំណងជើងថា Please Hold On My Generator ហ្នឹងហើយអ្នកទាំងអស់គ្នាចាសម្រាប់រឿងមួយនេះគឺជារឿង BL បែបសិស្សសាលាប្រុស2នាក់ដែលម្នាក់គឺជាក្មេងទំនើងប្រចាំសាលាហើយម្នាក់ទៀតគឺជាសិស្សពូកែហ្នឹងហើយអ្នកទាំងអស់គ្នាពួកគាត់បានបដូរព្រលឹងគ្នាអីចឹងណា Oh my god សាច់រឿងនេះគឺថាវាធ្លាប់មានដែរក្នុង BL ហ្នឹងហើយអ្នកទាំងអស់គ្នាប៉ុន្តែវាអត់មានអត់ច្រើនអីចឹងណាអ្វីដែលសំខាន់នោះអ្នកទាំងអស់គ្នាគឺអាប៉ែមួយនេះយេយើងធ្លាប់តែឃើញគាត់នឹងសម្ដែងក្នុងរឿង GL អីធម្មតា What? ប៉ុន្តែឥឡូវនេះគឺគាត់បានសម្ដែងនៅក្នុងរឿង BL ហ្នឹងហើយអ្នកទាំងអស់គ្នាវ៉ាវអាប៉ែហ្នឹងគឺថាល្បីខ្លាំងមែនទែនហ្នឹងហើយអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាបានទស្សនារឿងចិនបែបខ្លីៗនឹងឃើញតួគាត់ហើយចា Yes, I'm so excited. គេថារឿងមួយហ្នឹងគឺចេញហើយហ្នឹងហើយអ្នកទាំងអស់គ្នាគឺចេញថ្ងៃទី20ញ៉េយូរហើយប៉ុន្តែខ្ញុំមិនដឹងថាគេចាក់ផ្សាយនៅកន្លែងណាទេអ្នកទាំងអស់គ្នាបើដឹងអាចជួយប្រាប់ខ្ញុំផងដើម្បីឲ្យខ្ញុំទៅទស្សនាដែរ okay. Oh my God, I'm so excited. ទីបំផុតមានរឿងមើលគេហើយអរគុណច្រើន bye bye.